មកមិញដាច់ដាច់មិញហ៎ហេឡូមិញណៃដាច់មិញលោសៀងខ្ញុំនៅថ្ងៃណាបងទៅភ្នំពេញវិញអឺបងខែជាខែ11 12បងឡើងទៅហើយពេលអញ្ជើញសៀងខ្ញុំមួយផងសៀងខ្ញុំមួយផងមិនដាច់ឡាយមិញนั่งให้100 k โอ้ยสบายจัดนะบางเสียงยังมากเลยจะพลายซ้อมอยู่เนาะไอ้ดอลลาร์อืมไฮเสียงไหนเนาะលិនឡើងយកលោខ្ញុំតិចលោនិយាយចាំតោះបានជារៀងរបស់យើងទេhello ทําดีครับนะน้ําทําขมขมเอาจะแกะซ้ําน้องครับอันนี้จริงแห่งนั้นเอาเต้ญมาคลายยินสะอาดจริงญมพองญมธรรมชาติทั้งอ๋อญมอดควรญมสะอาดธรรมชาติญมบ่จําขวาយើងឯងលិនអិនជើស
្រីខ្មៅស្អាតអូនអរគុណបងអរគុណអរគុណគុណច្រើនបើមើលបានតែទៅយើងនឹងច្បាស់ទៅក៏ស្អាតបានកាស៊ីអូយងនឹងអីអស់ចាណែខ្លាំងស៊ីនស៊ីនមួយគេមើលណែស៊ីនមួយគ្នាកំប៉ិនពេកណាថេបានតែទៅលេងលេងបានហើយណាខ្មៅនេះអេកចាំយោចឹងឃើញហ៎គេសិចស៊ីហ៎ហាយអូនបានហាយបងសួស្ដីលេនគេជឿជាក់ណាគេសិចស៊ីស្អាតអរគុណវ៉ាវអត់ចេះថៃទេ sorry អត់ចេះថៃទេអរគុណអឌឺអរគុណដាក់មកឆ្កែអុយត្រាក់ខ្លួនឯងទៅយើងហ្នឹងហ៎នៅណាអូននៅក្នុងបន្ទប់បងនៅផ្ទះនៅផ្ទះស្អាតប្រអរគុណសេអរគុណច្រើនអរគុណយើងស្អាតដូចគ្នាស្អាតអរគុណអរគុណអរគុណណាដឺអត់ទេច្រឡំអត់ទេនឹង5 8 8 Hello ចង់ឲ្យឆ្កែងប់មែនអឺຕົកអ្នកដាក់ខ្លួនឯងព្រោះយូរដាក់ខ្លួនឯងទៅខ្ញុំមិនចង់ចឹងទេបានអ្នកចូលមើលអស់លេងអញ្ចឹងចាំមើលចានចានតិចមកទឹកអស់ថ្មណាមិនហែងកើតមកមុខអាក្រក់អញ្ចឹងខ្ញុំកើតមកមុខស្អាតណាខ្ញុំស្អាតធម្មជាតិខ្ញុំមិនដូចយើងទេ16មិនតាន់មិនហែងថា16មិនតាន់ហើយយូរយូរទៅខមមិនមានតែម៉ាអ្នកហ្នឹងឡើងមកយូរឡើងលែកដំបូងទីឯងហើយអ្នកចូលមើលខមមិនអ្នក1ម៉ោងអស់ចិត្តលេណាមយើបានមិនអូអូនស្រឡាញ់បងហ្នឹងនេះខ្ញុំមិនស្រឡាញ់ទេបានតែទៅកំពិនពេកលេអេនជើស្រីអី16មិនតាន់ចឹងហ្នឹងខ្មាស់
អានអរគុណអរគុណអរគុណច្រើនម៉ាក់មុខមិនក៏ស្អាតមុខសមកបើអូនមុខសធម្មជាតិសកណាត់ខ្លួនកែវសជាងនឹងទៀតបងមិនចេះអួតទេខ្លួនកែវសជាងនឹងទៀតសខ្លាំងហ្មងដូចស្លៃដូចដោចេកនេះបងអូនទៅមិនបងមិនស្ដាច់អូនទៅបងស្មានប្រោះបានឲ្យទៅមិនស្លាញ់ទាំងអស់ពីណាក៏មិនយកដែរគុំមិនចង់ចង់មើលយកឡោខ្ញុំផងខ្ញុំអត់ថ្មទៅសាប់ឡើយហេអ្នកចូលមើលខមមិនអ្នកមួយមកណាអ្នកនៅយូរខូចមែនអូនមុខខូចណាមកមុខប្រុសស្មោះអួយមុខប្រុសស្មោះសោះណាមុខខូចមិនមានកន្លែងណាខូចបងបងធ្វើប្តីហុយស្រីអីក៏ម្លេះម្លេះលោកថាមិនយកទេ16មិនតាន់រៀនតាន់ចាប់ទី7ផងចង់យកប្តីដល់យកខ្ញុំចូលដឹងដល់ម៉ាក់ខ្ញុំមកចាំខ្ញុំយកមុខសមែអូនថាមុខសធម្មជាតិចាំមុខខ្ញុំសពីកណ្ណាតឯហ្នឹងពេញកណ្ណាសោះជាងនឹងទៀតអាយុប៉ុន្មានហើយអាយុ18ហើយបងសម្បត្តិគេអានគេសោះថាមកគេសោះខ្លាំងសោះស្មារទាំងអស់ដាវនេះស្អាតណាស់អរគុណអរគុណអរគុណច្រើនអរគុណស្អាតដូចគ្នាណាស្អាតណាស់បងអរគុណអរគុណអរគុណអូនអរគុណអរគុណអរគុណឌីអឺលេងយកនេះខ្ញុំតិចមើលយកឡូខ្ញុំតិចចាំចិត្តទៅក្រងវិញខ្ញុំអស់ថ្មទៅសាប់ឡើយយកស្ទីក្លោស្អាតអូនអរគុណបងអរគុណច្រើនអរគុណស្អាតណាស់ទេគេថាមកខ្ញុំសរនោះសោតាំងពីតិចអូអាយដល់ confirm មួយផង yes ចាំ confirm មួយណាលេបលេមែនអូនថាបំលេបលេមិនសបងសម័យឥឡូវឲ្យគេស្រឡាញ់ណាគេស្រឡាញ់សបខ្មៅទៀតឥឡូវគេទៅការទៅសសឲ្យបងសស្អាតហើយមីមីនិយាយយូរយូរទៅឆ្លើយទៅឆ្លើយតែមើលមុខដូចក្មេងសុំមើលរៀងតិចមើលរៀងនេះមានក្មេងណាអឺប្រន់តាមុខអាយុច្រើនហើយតែមុខនៅក្មេងយើងថែសាច់មុខអូយចាំតិចទៀតមើលធ្វើ
tụi bà kè ăn mà vô kia là đúng không? Anh cũng ăn được. Anh đang là nhầm lần. Con con trăm mười ba nữa mà rồi không mình xin trăm lục ạ. Con tràn trong áp sát màn tao nên em mà lục hơi ui lươn mà lẻ nhầm toàn lan mà vô tùm lan xong đó. Anh lúc nào mới nhầm tiệt đi à đâu mình lỡ thôi xảy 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 nó ta thơ tam chăng á chăng gọi chăng á không chụp xong like ở bà hai chia pram để tì tiệt chăm lúc ta ông vò bây đó ngọt nâng ơi nè không lộp nè ai đó xong vò không lộp nè xong vò đi bắt đạch chì vật nhầm à trên bà xa không lộp tiền. Nị khí lang với nhé nè. Hai bóng. Ban hai on. Ban hai sức bay on. Hello. Ai đó nhưng sẵn mình tên nhưng khuyên phong hơi quạt sẵn mà. Lỏ cực bọc. Nơi nà bắt nơi bèo về kìa. Chúng sẵn sẵn hãy đón. Mình nó nằm mô tình rồi. Mình dễ chẳng. Ôi Cầm mẹ mà nà. Ôi cọp. Cọp đi kê. Cọp ăn và cọp bạc ra. Để mình cho xe muối nó lên á. Mà con tục tìm muốn á. Con tục tìm môn xe nhóm mùi phong nè. Thôi nhớ xem dù ở đây đậm buồn lắm nè. Đậm bầy. Đậm bầy thôi nhé. Đậm bầy mùi ở đây nè. Xe mùi mở. Bạn thì man man sẵn nè ớ con dương sẵn đi kìa nè lẹ mì dù bà đây cái lục bà đây. Ôi, thật em vô hai nè. Mục được xây chẳng. Mục bỏ ta ớ. Mục. Nâng ai mục được xây. Cái tham mục được xây cục nha nâng á. Bạn chùm lại nha. Cái tham mục xa ta. Liếp lê, liếp mà xa ớ. Nó sỏ.
សម័យនេះឲ្យគេណាគេឲ្យខ្មៅទៀតមែនណាសម័យនេះឲ្យមិនដូចសម័យមុនទេសម័យនេះឥឡូវគេត្រូវការអ្នកស្អាតទេអ្នកសឯអ្នកខ្មៅមានណាគេស្រឡាញ់ទេអញ្ចឹងឲ្យមិនថាបើអាចយើងថែខ្លួនយើងស្អាតអ្នកទៅណាខ្មៅខ្មៅមានណាគេស្រឡាញ់ទេមានខ្មៅហ៎ស្អាតអរគុណចាំទៀតដែរហ្នឹងហើយអូខេចាំបើចង់រៀបពេលណាខ្ញុំលក់ផលិតផលអញ្ចឹងចាំខ្ញុំ live ប្រាប់ពួកខ្ញុំប្រើខ្មៅត្រូវពីមុនណាគេស្គាល់ខ្ញុំខ្មៅមែនតើស្បីតើកែឃើញក៏មិនព្រោះផងបានឥឡូវតាបានចេះដើរតាស្កាយឃើញវាព្រោះតិចពីមុនបាញ់និយាយទេគ្មានណាមើលមុខទេខ្មៅក៏ខ្មៅក៏ក្រក់បានឥឡូវទាំងខ្លួនកូនបងចំចាំណែនកូនធွားគាត់នឹងបងនឹងញុំស្គាល់ហើយនឹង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 ហើយថាយើងទៅថែខ្លួននេះឲ្យស្អាតថែស្អាតគេមិនប្រកាន់ឲ្យស្រីឯងសំខាន់ឲ្យយើងស្អាតឯអ្នកយកនោះមុខសមហ៎អឺមុខសហើយជាថាំងសចាប់អាមុខសធ្វើម៉េចឲ្យវាបាត់សមនុស្សយើងកែពីខ្មៅទៅសបានតែពីសទៅខ្មៅវាជាប្រវាងអត់ដឹងកែមិនបានទេមានលួអត់អឺចិត្តកំងមកឲ្យអត់តែបានអត់មកដល់ខែជាខែ11ខ្ញុំយករបស់សតមកពីថៃអញ្ចឹងណាមកប្រើវាថ្ងៃណាយកខ្ញុំទៀតដែរអូខេចាំ order មកពីថ្ងៃហ្នឹងថាចង់ប្រាប់អត់បានខ្លួនឯងហ្នឹងប្រាប់ទៅខំយើងថែខ្លួនយើងស្អាតបើអត់ថែគឺអត់ស្អាតទេចិត្តមានលួយណាឃើញគេមុខក៏ដែរចេះឡើងមុនអីដែរមុខអអត់ដែរស្គាល់ចិត្តមុនមកទេបាត់ពីមុនស្គាល់តែឡើងចាប់ស្គាល់អ្នកយូអ្នកយូខមមិនណាកុំស្ងាត់ចឹងមើលស្ងាត់ម៉ែអ្នកយូស្ងាត់ស្ងាត់ស្ងាត់ម្ល៉េះយ៉ាឡើងវិញហើយតែស្ងាត់ម៉ែស្ងាត់បាត់ឯអ្នកយូមានអ្នកមកយូរបងបាយមួយមកមួយសម្រាប់ផលិតផលមកអផលិតផលនៅក្រមកមានណាគេឡើងយកអត់អីពេលណាដែលខ្ញុំមកឡាយម្ដងទៀតខ្ញុំឡាយថាពីផលិតផលខ្ញុំប្រើអញ្ចឹងណាទំនីឲ្យប្រើសត្វល្អអត់មានប៉ះពាល់មុខអីវិញអាយដលបានអរគុណសម័យនេះហើយឥឡូវគេស្លាញ់អ្នកសអ្នកខ្មៅកាត់ស្លាញ់តែខ្ញុំនិយាយថាណាប្រាប់ហ្នឹងមាន positive តា positive តាចង់ស្អាតចង់ស្អាតសាច់មុខស្អាតប្រាប់ហើយ
្មីលើស្មីស្អាតស្មីទីស្អាតណាអរគុណអរគុណអរគុណច្រើនអរគុណណាអើចាំមើលផលិតផលមើលផលិតផលចែកដល់នេះខ្វាន់ដឹងហើយព្រោះខ្ញុំប្រើផលិតផលគាត់ទាំងអស់តាំងពីចង់ខ្លួនរហូតដល់សក់សក់ខ្ញុំប្រើដែរសក់ណាបដោះសក់ចិញ្ចើមទៅមកចង់ខ្លួនដល់ចង់មកចង់ក្បាលដល់ចង់ខ្លួនខ្ញុំប្រើផលិតផលគាត់ទាំងអស់ពុទ្ធិអល្អតែមិនយូរបាទបាយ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 អរគុណអរគុណច្រើនអរគុណស្អាតស្អាបហើយណាផ្នែកមកយូរបាត់ត្រយឈប់ লাই លើហើយឡើង9វិញហ្នឹងដាក់មកមកអូសឡើង20ប៉ៅធ្លាក់មកយូរអស់ហើយនេះចាប់ឡាយដល់ហើយ5 6 6 5 6 5ហ្នឹង3ធ្មេញណែមកអស់ហ្នឹងឯងហើយយ៉ាឡើងបងឯងបបវិញឯងខ្ញុំក៏ក្រមចូលមើលច្រើនណែគេហឡូមានណាមានអីមានធ្វើអីណាស្អាតក្រាស់អរគុណក្រាស់ចំមានអ្នកលួចក្រាស់លើទៀតអុយសាថារបិតឡាយតាតែមានអ្នកចូលមើល10អ្នកចាំបាត់អរគុណសម្រាប់អ្នកចូលមើលខ្ញុំមក
ឡើងអាក្រក់មិនគេចូលមើលច្រើនស្អាតមានណាចូលមើលស្អាតបានបានបានមិនថាឈរព្រលឺឡើងសសមែនតើទិញឈរសព្រលឺតិចមើលអូអកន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 អ្នកចូលមើលមានតែអ្នកខមមិនអត់មានសោះស្អាតស្អាតអាយដលបានអរគុណជូតអូនបានអរគុណបងជូតណាស់ទេជូតឡើងលេងជូតបាត់ទៅយ៉ាងសុខរីករាយ